គុណថ្លៃសូមនិមន្តប្រងទេសនាអង្គលោកគ្រូពួងបរិស័ទដែលជាប់ខណ្ឌដោយមូទេសនាសូមអនុមោទនីតែអស់ស្ទុនតិចមើលអូបរោះណាខ្ញុំបាទយកចាក់វត្ថុទៅឬសូសំឡេងឲ្យពីរោះគួរជាទីជ្រះថ្លាម្ដងទៀតឲ្យព្រមគ្នាខ្ញុំបាទសូមអនុមោទនីនមោទស្សៈភិក្ខវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោទស្សៈភិក្ខវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោទស្សៈភិក្ខវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោរតនតយស្សៈទូលព្រះបង្គំខ្ញុំបកណ្ណម្ចាស់សូមលើកកំបងកងអញ្ជលីគោរពនិងនមស្ការចំពោះព្រះប្រជុំ៣នៃបត្រៃរដ្ឋគឺពុទ្ធរដ្ឋ១ធម្មរដ្ឋ១និងសង្ឃរដ្ឋ១ដោយសេចក្តីគិរវៈជ្រះថ្លាសូមចម្រើនពរញាតិញោមពុទ្ធបរិស័ទសាធុសប្បុរសប្រុសស្រីចាប់ដើមទានប្រធានអ្នកប្រាំបន្ទាល់ដល់ឡែកនេះវេលាឱកាសល្ងាចថ្ងៃនេះស្ថិតក្នុងសង្គមក្រុមគ្រួសារបុត្រធីតាប្រុសស្រីនៃឧបាសិកាកឹមអឺព្រមទាំងកូនចៅញាតិមិត្តជិតឆ្ងាយទាំងអស់បានស្រស់ស្រួលមុខមតិគ្នាជាឯកច្ឆន្ទដើមនឹងប្រពរប្រឹកធ្វើនៅកិច្ចកម្មវិធីបុណ្យមួយដែលយើងឲ្យឈ្មោះហៅថាពិធីបុណ្យសង្កតាតកណានុបទានរួមនឹងបច្ច័យ4ដែលកម្មវិធីនេះប្រព្រឹត្តទៅនៅនឹងភូមិព្រៃធំឃុំស្បោងត្បូងស្រុកកំចាយមារខេត្តព្រៃវែងកម្មវិធីបុណ្យប្រព្រឹត្តទៅនៅនឹងថ្ងៃ10កើតខ្នាតខែបោះឆ្នាំមេសពតស័កពុទ្ធសករាជ2559ណាអ្នកតសេសប្រស័កនេះខុសទៀតតសេជើងពោសេជើងតអន្តរោថ្ងៃច័ន្ទទី18ខែមករាឆ្នាំ2016ចាស់ដើមទានវិធានអ្នកប្រាំបុណ្យមានដូចរីនាមនៅក្នុងពោក្រាមនេះស្រាប់មានឧបាសិកាកឹមអឺព្រមទាំងបុត្រនិងចៅឧបាសិកាកឹមណុនព្រមទាំងបុត្រនិងចៅឧបាសិកាកឹមផានកឹមផានព្រមទាំងបុត្រណាបីភូមិខុសគ្នាណាញោមចាស់ដើមបនបាទណាភូមិកសាំង1ភូមិព្រៃធំ1ភូមិព្រៃភ្នៅ1ណាបងប្អូនគ្នាណាណាភូមិជាប់ជាប់គ្នាទេភូមិព្រៃធំនេះមានន័យថាពីមុនមកព្រៃច្រើនណាហ្នឹងហើយណាពួកខ្មែរយើងដាក់សាមានប្រវត្តិភូមិ1ញោមបាទភូមិកសាំងនេះបើសបោកសាំងច្រើនណាស់តើវិញសង្ស័យកសាំងពេញឡានទេមិនដឹងចឹងណាហ្នឹងហើយឥឡូវយើងស្ដាប់បទធរទាំងអស់គ្នាដើម្បីជាចំណែកបុណ្យកុសលតាមបនិស័យជ្រះថ្លារៀងរៀងខ្លួនហើយមកហ្នឹងយឺតបន្តិចអធិស្ស្រ័យញាតិញោមណាហើយខំអង្គុយចាំទាំងថ្ងៃក្តៅបាក់យើហោញើចូលក៏ហើយណាតស៊ូញាតិញោមហ្នឹងហើយ
យើងក្តៅកាយប៉ុណ្ណឹងបងយើងទ្រាំក្តៅកាយប៉ុណ្ណេះបងទោះជាយ៉ាងណាក៏ដោយប្រសិនបើក្តៅយ៉ាងណាប៉ុន្តែចិត្តយើងនៅតែសោមនស្សត្រេកអររីករាយពេញចិត្តក្នុងការអង្គុយត្រង់ត្រាប់ស្ដាប់ព្រះធម៌ណាអង្គុយថ្ងៃក្តៅដើម្បីយកចំណែកបុណ្យកុសលអង្គុយក្នុងថ្ងៃក្តៅប៉ុន្តែចិត្តយើងត្រជាក់ក្នុងបុណ្យកុសលណាមិនមានទោមនស្សចិត្តជាមួយនឹងថ្ងៃមិនមានទោមនស្សចិត្តជាមួយនឹងលោកមកយឺតមិនមានទោមនស្សចិត្តជាមួយនឹងណាការទទួលសំរុំមិនសំរុំជាដើមអញ្ចឹងចោះញោមបើទ្រាំក្តៅបន្តិចទៅទ្រាំបានទេណាអីទ្រាំឲ្យបានទៅញោមបើដូចអាត្មាចង់បញ្ជាក់មិញថាត្រជាក់អ្វីលើលោកនេះមិនប្រសើរស្មើនឹងយើងត្រជាក់អីហ៎តិចចិត្តណាញាតិញោមបងណាអញ្ចឹងថ្ងៃក្តៅកម្ដៅរូបរាងកាយយើងប៉ុណ្ណេះប៉ុន្តែបើសិនជាចិត្តយើងសោមនស្សរីករាយពេញចិត្តក្នុងការបំពេញបុណ្យកុសលបើទោះជាថ្ងៃក្តៅយ៉ាងម៉េចក៏អត់ក្តៅខ្លាំងដល់រហូតយើងនៅអត់សុខដែរមែនទេណាតែបើសិនជាកាយនេះតិចមែនប៉ុន្តែបើចិត្តខាងក្នុងនេះវាក្តៅហើយទោះតដេកនៅម៉ាស៊ីនតិចក៏វាអត់តិចដែរមែនទេណាកុំថាឡើយដល់នៅម៉ាស៊ីនតិចណាណាឲ្យនិយាយឲ្យអស់ទៅតែបើកទូទៅកកចូលទៅដេកក្នុងទូទៅកកទៀតអូអត់តិចដែរណារឹងហ្មងចេញមកវិញហ្នឹងហើយចង់បញ្ជាក់ថាគ្មានត្រជាអ្វីលើលោកនេះណាប្រសើរស្មើនឹងយើងត្រជាផ្លូវចិត្តនេះទេបងរៀនហាត់ពុទ្ធលុតដំចិត្តរបស់យើងនេះឲ្យបានល្អតទោះបីជាចក្ខុទ្វារក្តីសោតទ្វារក្តីខេនទ្វារក្តីជីវហាក្តីរះស័កក្តីបងបាក់ទុកតាមរយៈកាយពលត្រូវទុនរឹងក្តៅត្រជាសំឡេងស្រាប់ពីរោះមិនពីរោះដាតភ្លុកដឹងរោះឆ្ងាញ់ក៏ដោយមិនឆ្ងាញ់ក៏ដោយចក្ខុឃើញរឿងល្អខ្លះមិនល្អខ្លះរូបល្អខ្លះមិនល្អខ្លះកុំទទួលមនោសោមនោជាមួយរបស់អស់ទាំងនឹងយើងយកពិចារណាក្នុងបរមត្តធម៌ពិចារណាឲ្យល្អិតថាសំឡេងពីរោះក្តីមិនពីរោះក្តីកាយក្តៅក្តីតិចក្តីទុនក្តីរឹងក្តីឆ្ងាញ់ក្តីមិនឆ្ងាញ់ក្តីសំឡេងស្រាប់ពីរោះក្តីមិនពីរោះក្តីណារឿងរ៉ាវល្អខ្លះមិនល្អខ្លះក្រាន់តែជារឿងក្តៅក្រាន់តែជាក្តៅកាយក្រាន់តែជាកាយមិនមែនជាសត្វមិនមែនជាបុគ្គលមិនមែនជាតួមិនមែនជាខ្លួនមិនមែនជាយើងមិនមែនជាគេអវលអត់ដល់នឹងមែនតែនទៅយើងសុខសុខស្ងប់ណានឹងរៀនធ្វើចិត្តយើងឲ្យនៅកដាលជាអបិខាចិត្តបងមិនតោមនោះមិនសោមនោះជាមួយនឹងអ្វីដែលយើងបានជួបប្រសពណានឹងសេចក្តីសុខនឹងចម្រើនកើតកើតមានដល់ខ្លួនយើងទោះបីជាយើងនៅទីនេះខេត្តដាច់ស្រយ៉ាលទីជនបទមិនមានធនធានទ្រព្យសម្បត្តិច្រើនក៏ពិតមែនប៉ុន្តែយើងរស់នៅដោយសេចក្តីសុខក្តុំរមណីរវាងគ្នានឹងគ្នាមែនទេញោមអាចរស់នៅសុខមិនមានលុយរាប់លានដុល្លារដូចអ្នកមានប៉ុន្តែយើងរស់នៅសុខតែអ្នកមានដែលមានលុយរាប់រយលានដុល្លារប៉ុន្តែបើសិនជាមិនចេះហាត់ពុតលុតដំចិត្តកាយយូរវិវេកកាយមិនស្ងប់ចិត្តទៅវិវេកចិត្តក៏មិនស្ងប់ឧបតិវិវេកមិនបានស្ដាប់ពធណាពលត្រូវក្នុងសមថវិបស្សនាហាត់ពុតលុតដំខ្លួនឲ្យបានល្អទេអត់សុខទេញាតិញោមអត់សុខទេចឹងបានអាត្មាអាសាដាស់តឿនថាយើងអ្នកក្រនេះទោះបីជាយើងមិនមានធនធានទ្រព្យសម្បត្តិយកសក្តានៈទូនីតិបងដោយជាអ្នកមានប៉ុន្តែយើងរស់នៅដោយសុខមិនដែលផ្ដល់សេចក្តីទុក្ខទោសលំបាកឲ្យអ្នកណាទេមែនទេណាយើងមិនដែលផ្ដល់ទុក្ខទោសទឹកភ្នែកទឹកសំបោរឲ្យគេទេប៉ុន្តែអ្នកមានខ្លះណា
ដើម្បីចង់មានចង់បានដើម្បីចង់សុខខ្លួនឯងបាទផ្ដល់ទុកទោសទឹកភ្នែកទឹកសបោដល់អ្នកដទៃបាទមិនជាការប្រសើរឡើយបាទមិនជាការប្រសើរទេការរស់ដល់ប្រសើរយើងគប្បីរស់ដូចជាសត្វខ្មុំហើយនិងសត្វកន្លង់មនុស្សយើងលោកអ្នកប្រាជ្ញលោកឲ្យរៀនរស់ដូចខ្មុំនិងកន្លង់ស្គាល់ខ្មុំទេខ្ញុំណាស់ស្គាល់កន្លង់ទេណាមិនមែនកាភេមអាចកោទេណាកន្លង់ណាបាទណាធម្មជាតិជាខ្មុំហើយនិងកន្លង់ខ្ញុំបាទការរស់នៅចិញ្ចឹមជីវិតរបស់សត្វទាំងពីរនេះណាចូលចិត្តតែរបស់ណាដែលមានក្លិនក្អូបក្អូបក្រេបយកលំអងនៃផ្កាវារីជាតិផ្សេងផ្សេងមកចិញ្ចឹមជីវិតរបស់ខ្លួនហើយទៅក្រេបយកលំអងនៃផ្កាទាំងនោះក្រោយពីក្រេបហើយហើយជិះចេញទៅផ្កាទាំងនោះក៏មិនដែលស្វិតស្រពោនដោយសារតែសត្វទាំងហ្នឹងក្រេបដែរមែនទេຕ້ອງបីជាក្រេបហើយហើយចេញទៅក៏ផ្កានឹងនៅតែស្រស់ញញឹមដដែលមានន័យថាម៉េចមានន័យថាមនុស្សយើងដែលយើងអាចរស់សុខកដំរមនីខ្លួនយើងបានហើយអ្នកដែលនៅក្បែរខ្លួនយើងដែលយើងអាស្រ័យផលជាមួយគេដែលយើងទាញផលប្រយោជន៍ពីគេមកគេក៏សុខសប្បាយដូចយើងចឹងដែរតើណែណារៀនរស់អញ្ចឹងខ្ញុំក៏រៀនរស់អញ្ចឹងណាហើយត្រូវការតែរបស់ណាដែលស្អាតស្អាតក៏អូក៏អូដូចជាលំអងនៃផ្កាដូចខ្មុំដូចកន្លង់អញ្ចឹងកុំត្រូវការរបស់ដែលពុកផុយស្អុយរលួយធម្មតាយើងគ្រប់គ្នាដូចមិនចូលចិត្តរបស់ស្អុយទេខ្ញុំឯងមែនទេខ្ញុំពីបើថាអញ្ចឹងខុសចិត្តយាយអ្នកចូលចិត្តប្រហុកណាបើប្រហុកវាជារឿងមួយផ្សេងទៀតណាលោកអ្នកប្រាជ្ញលោកនិយាយក្នុងទីនេះដែលលោកធ្លាប់និទានមករបស់ស្អុយនឹងបានដល់បាបញ្ចវរៈផ្សេងផ្សេងណាដែលជាគ្រឿងសៅមងចិត្តណាជាគ្រឿងតាក់ទាញសត្វឲ្យធ្លាក់ចូលក្នុងអបាយភូមិរីរាំងសត្វមិនឲ្យសត្វកើតចិត្តជាកុសលចិត្តជាបុណ្យចិត្តជាកុសលចិត្តជាមង្គលស្រីសុខស្ដីក្នុងសេចក្តីល្អទៅកើតណាក្នុងសេចក្តីល្អទៅកើតចឹងខំធ្វើម៉េចឲ្យយើងរៀនរស់របៀបដូចជាកឡង់ហើយនិងខ្មុំណាញាតិញោមណាអ្នកភូមិប្រៃធំសូមអនុមោទនាកុំរៀនរស់ដូចជាសណ្ដានស្គាល់សណ្ដានណាកុំធ្វើមនុស្សដូចសណ្ដានបាទដូចម្ទេសដូចសណ្ដានធម្មតាមនុស្សម្ទេសបើកាលណាប៉ះដៃកាហាយដៃមែនប៉ះកន្លែងណាក្តៅកន្លែងនឹងប៉ះកន្លែងណាកាហាយកន្លែងនឹងបាទណាយ៉ាងណាមនុស្សខ្លះប៉ះអលិកប៉ះអលិកញោមបាទណាលោកចង់ប្រៀបថាកុំធ្វើមនុស្សដែលទៅប៉ះឲ្យគេអលិកគេក្តៅកាហាយដោយសារយើងនៅមិនសុខដោយសារយើងណាហ្នឹងហើយឯកកុំធ្វើដូចមនុស្សសណ្ដានស្គាល់សណ្ដានណាស់ណាយាយណាបាទជាពិសេសយាយចង់ផៅស្គាល់បាទអាពីខ្ចីក៏ជូងបាទចាស់ហើយក៏ជូងបាទអាបេះយកមកຕົកស្វិតក្រៀមកញ្ញងហើយត្រាំទឹកជូរលើដើមទៀតបាទណាយ៉ាងណាលោកប្រៀបថាមនុស្សយើងខ្លះតាំងពីមុនពេលកើតរហូតដល់កើតដឹងក្តីរហូតដល់ដាច់ខ្យល់ទៅវិញមកជីវិតរបស់គាត់មិនដែលផ្ដល់សេចក្តីសុខដល់អ្នកដតីកុំថាឡើយផ្ដល់សេចក្តីសុខដល់អ្នកដតីសំបីតអ្នកក្នុងផ្ទះក៏មិនឲ្យសុខជាមួយមែនទេអ្នកខ្លះចឹងញោមបាទគ្រាន់តែចោះចាប់បដិសន្ធិក្នុងផ្ទៃម៉ែភ្លាមបើនាំក្តៅកាហាយឲ្យបាត់គ្រាន់តែចោះចាប់កំណើតឲ្យម៉ែខ្លួនឯងនេះចាញ់គាត់ក្អួតផងចំអោផងបាយមិនបានដេកមិនសុខបាទណាវានាំក្តៅកាហាយតាំងពីនៅក្នុងពោះណាហើយចាញ់កូនឲ្យឃ្លានអីមិនឃ្លានតែឃ្លាន
ដំដែកក្លៀនដំដីអីណានោះបាទណែអ្នកខ្លះចឹងខ្ញុំបាទតើតកៅអាចចលែនយកមកកោទឹកឲ្យហូបអីបានឈប់ក្លៀនណែបញ្ជាក់អ្នកខ្លះបើក្លៀនជូក្លៀនអំពិលអីទៅចាញ់អំពិលចាញ់ជូអីដូចមិនសូវពិបាកពេកទេអីតែបាទហ្នឹងហើយហើយអ្នកខ្លះទៀតដូចជាពិបាកអាចាតសតុអញ្ចឹងណាពិបាកពឹងវិសារីអាចាតសតុកូននឹងកើតមកគ្រាន់តែចោះចាប់បរិសន្ធិក្នុងផ្ទៃនៃអក្យមហេសីរបស់ព្រះអង្គភ្លាមបាទឲ្យអក្យមហេសីនឹងចាញ់កោដោយចង់ឃើញឈាមបៃតាខ្លួនឯងណាបើអត់បានឃើញឈាមនៅមិនសុខអត់បានទេបាទអញ្ចឹងបៃតាយកកវិតមកវះដៃខ្លួនឯងឲ្យប្រពន្ធឃើញឈាមឃើញទេអ្នកខ្លះវានាំក្តៅក្រហាយតាំងពីនៅក្នុងផ្ទៃរហូតដល់កើតមកហើយនឹងយាយពុឈូនោះឈឺបាទតិចតិចកវះតិចតិចពោះវៀនតិចតិចបេះដូងតិចតិចថ្លើមតិចតិចទឹកហើមផងស្លេកផងឯងនេះមើលលោកគូលោកកបីរីងរីខ្លួនបាទដល់អាជាហើយនិយាយពីធំដឹងក្តីបាទដើរវាយដើរតបតត់ធាក់ជីបចោលដៀលថ្មេះម៉ៅមួយម៉ៅពីរសេចអាឡេអាឡូបាទដើរទៅឯណាឆ្កែព្រោះមកវោក៏ព្រឹកឡើងបាត់មេមន់ពីរបីអីបាទណានេះវានាំក្តៅក្រហាយគេតាំងទៅពីកើតរហូតដល់ស្លាប់ទៅវិញណែនាំទៅតុកតោដល់អ្នកដតីប្រៀបដូចជាសណ្ដានជូតាំងពីនៅខ្ចីរហូតដល់ចាក់ក៏ជូរហូតដល់ទុំស្វិតកញ្ញងហើយក៏នៅរជូលោកចង់ប្រៀបធៀបតែយ៉ាងណាញោមណាបើឲ្យបើមិនបានមនុស្សខ្មុំបើមនុស្សកន្លងទេដែលហើយទៅបានត្រឹមមនុស្សអំពៅដែរណានិយាយណាណាប៉ែមគុលសាបចុងមានន័យថាម៉េចបើនិយាយខ្លះទៅហីដូចកូនអំពៅស្រុកកណាអំពៅលិចទឹកណាប៉ែមចុងសាបគុលដូចកូនអាហ្នឹងក៏វាមិនខុសអ្នកខ្លះគាត់បំពេញសេចក្តីល្អតាំងពីក្មេងមកលោតដល់ចាស់បងប៉ែមគុលសាបចុងយ៉ាងម៉េចណាពីក្មេងមកបំពេញសេចក្តីល្អ70ឆ្នាំស្រាប់រៀបនឹងដាច់ខ្យល់អត់ចូលចិត្តលោកបើជេរបចោលដៀលថ្មេះកូនចៅមិនចូលចិត្តអ្នកត្រង់សិនក្តៅក្រហាយជាមួយបនជាមួយកុសលណារៀបនឹងដាច់ខ្យល់វានាំរឿងក្តៅក្រហាយណាហ្នឹងសាបខាងចុងណាណាតោះនេះយាយយាយចុះអ្នកដែលសាបគល់ផ្អែមចុងវិញពីក្មេងមានច្រើនណាស់មនុស្សសាបគល់ផ្អែមចុងណានៅមុខអាត្មានេះមិនដឹងប្រមាណ100នាក់ទេដែលសាបគល់ផ្អែមចុងនោះមានន័យថាម៉េចមានន័យថាពីក្មេងមកដាក់មងដាក់លូដាក់ត្រកអីធម្មតានៃយាយណាណាសិលក៏សំសត្វក៏សំឡាប់ហ្នឹងហើយទៅបេះបេះទៅបោចបោចរបស់របរខ្លះអីខ្លះដល់មកលហុងមួយអីដូចមិនបាច់សំទេហ្នឹងហើយណាជេរបចោអីខ្លះតិចតួចតិចតួចពីក្មេងមកមិនសូវទេរឿងបនទៀនដល់តែចាស់ត្រូតត្រោមមែនតែនទៅអកជានេះក៏ហឹងភ្នែកក៏ស្វាងកម្លាំងក៏ថយទៅណាក៏ភ្នែក4ទៅណាក៏ជើង3អានឹងបានរត់ចូលវត្តណាពីក្មេងធ្វើអំពើអាក្រក់ច្រើនដល់តែចាស់ទៅបានស្វែងរកបនណាហ្នឹងផ្អែមខាងចុងវិញតើណាណាអញ្ចឹងដល់ហើយទៅយើងបានអានងដែរណាកុំឲ្យដូចមនុស្សសណ្ដានណាអត់កើតទេបាទណាច្បាស់ជាចត្តិបរិសន្ធិក្នុងអបាយភូមិ4ហើយហើយទៅទៅកន្លែងហ្នឹងมันងាយទេអញ្ចឹងបានយើងគូកប3ខ្លាចនៅអង្គើនៅអង្គើកម្មជាអកុសលនេះកុំគិតថាអង្គើកម្មដែលយើងប្រព្រឹត្តមានប្រមាណតិចព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាអញ្ចឹងណាណាមនីលអកុសលទាំងឡាយមនីលអ្នកទាំងឡាយណាមនីលវិខុទាំងឡាយអ្នកកុំគិតថាធ្វើបាបមានប្រមាណតិចណាបាបមិនឲ្យផលអត់ទេណាយេតិសង្ឃវបតេពិជាងតាតិសង្ឃលបតេផលំណាអ្នកសាប្រុសបណ្ដោះនៅក្របពូជណាផលផ្លែផ្កាត្រូវតែចេញមកអញ្ចឹងទោះបីជាពូជនោះវាមានតិចផ្លែវាឲ្យមកវិញតិចដូចគ្នាប៉ុន្តែវាត្រូវតែឲ្យផ្លែអញ្ចឹង
ណាតកាណាដាក់ដល់ដីហើយវាត្រូវតែចេញផ្លែមានន័យថាម៉េចមានន័យថាសន្សំហេតុហើយផលវាត្រូវតែចេញណាទោះបីតិចឬច្រើនក៏ដោយណាហើយអត់បានបាត់បង់ទេណាញាតិញោមអត់បាត់បង់ទេចឹងហើយបានយើងត្រូវកោតត្រូវខ្លាចនៅអំពើកម្មជាអកុសលនេះកុំប្រព្រឹត្តកន្លងហើយដូចយើងធ្វើបុណ្យតកណានុពទានថ្ងៃនេះអញ្ចឹងណាទៀនដែលប្រសើរជាងគេទៀនអីញោមដឹងទេហ៎ទៀនដែលប្រសើរជាងគេមកយើងនិយាយពីទៀនណាឲ្យចំបុណ្យយើងនេះទៀនណាតកណានុពទានទៀនអីដែលឲ្យទៅឲ្យដល់ប្រសើរជាទៀនអីណាធម្មទៀនចុះក្រៅពីធម្មទៀនមានអីទៀតទៀនបច្ច័យ4ណាណាទៀនធំធំលោកចែកជា2ក៏អមិសទៀន1ធម្មទៀន1ណាហើយបើយើងនិយាយពីក្នុងបញ្ញកិរិយាវត្ថុ10វាមានទៀនមយៈសីលមយៈភាវនាមយៈអបច្ចាយនមយៈវយាវយៈមយៈបត្តិទៀនមយៈបត្តានមោទនមយៈទឹកភពជកម្មអីជាដើមលក្ខនឹងលក្ខតកងទៀតមករាប់មកណាហេតុនាំឲ្យកើតបុណ្យទីតាំងនាំឲ្យកើតបុណ្យបញ្ញកិរិយាវត្ថុនឹងវត្ថុឬក៏ដែនជាទីតាំងជាហេតុនាំឲ្យកើតបុណ្យកុសលណាហើយទៀនដល់ប្រសើរបំផុតណាក្រៅពីធម្មទានគឺគ្មានទៀនអីប្រសើរលើសអភ័យទានទេញាតិញោមអភ័យទាននេះគឺជាទៀនមួយដល់ប្រសើរបំផុតណាសម្រាប់សត្វលោកគូកប3មាននៅក្នុងសណ្ដានយើងគ្រប់គ្រប់គ្នាណាគូកប3មានក្នុងសណ្ដានរបស់យើងណាហើយស្គាល់អភ័យទានទេញោមណាស្គាល់ហើយណាណាគេធ្វើម៉េចអភ័យទានគេធ្វើអីហ៎ណាមានមេត្តាចិត្តដល់មនុស្សសត្វដតីមែនទេណាមានមេត្តាមានករុណាមានអភ័យខាចិត្តដល់អ្នកដតីដល់មនុស្សសត្វដតីណាមិនបៀតបៀនខ្លួននិងមិនបៀតបៀនអ្នកដតីណាមិនបៀតបៀនខ្លួននិងមិនបៀតបៀនអ្នកដតីណាមានមេត្តាចិត្តណាអភ័យទាននេះគ្មានអ្នកណាធ្វើច្រើនជាងព្រះសម្មាសម្ពុទ្ធនៃយើងទៀតទេណាលើលោកនេះព្រះអត់មានអ្នកណាធ្វើច្រើនដូចព្រះសម្មាសម្ពុទ្ធទេព្រះអង្គធ្វើច្រើនណាស់ណាសំបីតែជាតិចុងក្រោយមានជាតិមួយនោះណាទេវតតក្រុមទេវតតអ្នកបាញ់សត្វស្លាប់ឲ្យធ្លាក់ហ្នឹងហើយព្រះសថថានៃយើងព្រះអង្គលោកទៅប្រោសណារើសសត្វនឹងបានមកណាដកក្របព្រួយនឹងចេញមកណាទេវតតមកដល់ដែរបន្ទុះសរាយតបតដើម្បីយកសត្វនឹងវិញថាខ្លួនជាអ្នកបាញ់ណាប៉ុន្តែទីបំផុតត្រូវបានបៃតាបុរហិតនាម៉ឺនកហបតីបងណាកាត់ក្តីឲ្យខាងព្រះសថតនៃយើងលោកទទួលជ័យជំនះណាព្រោះលោកជាអ្នកសង្គ្រោះនៅអាយុជីវិតនៃសត្វនោះណាដាក់ថ្នាំបិទឲ្យជាឲ្យប្រឡែងណាឲ្យរស់រៀនមានជីវិតឡើងវិញណានឹងមានពេលច្រើនណាស់ដែលព្រះអង្គធ្វើអភ័យទានច្រើនយើងរាប់រាប់អត់អស់ទេណាសំបីតែពេលដែលព្រះអង្គសន្សំបារមីក៏ព្រះអង្គបំពេញអភ័យទាននេះច្រើននៅពេលដែលព្រះអង្គត្រាស់ដឹងហើយក៏ព្រះអង្គដើរបំពេញអភ័យទាននេះគ្រប់គណៈដែរគ្រប់ពេលវេលាទាំងអស់ណាមានពេលមួយនោះព្រាមពេលព្រះអង្គត្រាស់ដឹងហើយក្រោយពេលព្រះអង្គត្រាស់ដឹងណាព្រាមបាននាំយកនៅពពែទាំងឡាយ500យកមកបោជាយញ្ញពលធម្មតាសាសនាព្រាមណាគេសម្លាប់សត្វដើម្បីបោជាព្រះណាសម្លាប់បានច្រើនបុណ្យកុសលក៏បានកាន់តែច្រើនណាហើយសម្រាប់គេគឺសំឡេងយំតាហឹងអឹងកងអីនេះទឹកភ្នែកទឹកសបោនេះក៏ព្រាបហាក់បីដូចដោតន្ត្រីសម្រាប់គេអញ្ចឹងណាជាងហើយបានជាមានសាសនាខ្លះក៏វិហានស្ពីក្របបែកនៅជាប់នឹងខ្លួនដើម្បីចូលទៅសម្លាប់បាន10អ្នកវាកាន់តែប្រសើរណាបានច្រើនបើកាន់តែបានឋានសួគ៌ខ្ពស់ជាងអ្នកសម្លាប់បានតិចណានឹងព្រះក៏ចាំទទួលនៅឋានលើអ្នកអាការបដោះមនោគមវិជ្ជានឹងខ្លាំងណាស់ញាតិញោមក៏
អាចឲ្យមនុស្សហ៊ានសម្លាប់ខ្លួនឯងស្ពីក្រកបែកដើម្បីចូលទៅសម្លាប់មនុស្សធ្វើម៉េចខ្លួនមួយសម្លាប់ឲ្យបានច្រើនជាងមួយបាទគោលការណ៍របស់គេធ្វើម៉េចសម្លាប់ខ្លួនមួយប៉ុន្តែសម្លាប់ឲ្យបានច្រើនជាងមួយនឹងព្រះចាំទទួលនៅឋានលើបាទណែអាត្មាចេះតែគិតបាទចេះតែគិតថាបើមនុស្សធ្វើអាក្រក់នាំទុកទោសដល់អ្នកដទៃអញ្ចឹងព្រះចាំទទួលហើយចុះយើងអ្នកធ្វើល្អនេះទៅឯណាបាទបើគេយកតែអ្នកអាក្រក់ឡើងឋានសួគ៌អស់រាយហើយនិយាយអ្នកស្ដាប់ធម៌នេះទៅឯណាវិញបាទប៉ុន្តែកុំភ្លេចណាបាទយើងអ្នកកាន់ពុទ្ធសាសនានិយាយពីហេតុនឹងផលនេះមិនប្រកាសថាយាយកាន់ស្រាក់ត្រកត្រកទៅវត្តរាល់ថ្ងៃប្រកាសតឡើងឋានសួគ៌ទាំងអស់អត់ទេអាត្មាធ្លាប់ទេចាក់ទូទុំហើយអ្នកចេះស្ទើគេយួរស្រាក់ចូលវត្តហើយអ្នកចេះស្ទាត់ច្រើននិយាយវត្តធ្វើផ្ទះបាយអ្នកឡើងឋានសួគ៌ច្រើនអ្នកឆ្ងាយវត្តទេអ្នកនៅចិត្តវត្តនេះមិនសូវបានទៅឋានសួគ៌ប្រហែលទេមែនទេញោមមិនបានថាអញ្ចឹងធម្មតាអ្នកនៅឆ្ងាយវត្តឧទាហរណ៍អ្នកនៅភ្នំពេញឬអ្នកនៅស្រុកក្រៅគាត់ជិះយន្តហោះមកលេងស្រុកកំណើតម្ដងម្កាលគាត់មកធ្វើបុណ្យដែលឃើញលោកកើតអីសោះមែនទេយកចង្ហាន់មកឬក៏ទិញដីដាក់វត្តឬក៏កសាងអីមួយប្រគេនបច្ច័យ4លោកហើយយកចង្ហាន់ប្រគេនលោកហើយថ្វាយអង្គមទទួលពរលោកដោយសេចក្តីជ្រះថ្លាឡប់មកផ្ទះវិញអត់ដឹងលោកកើតអីសោះបានដោយឡែកអ្នកនៅក្នុងបែវត្តហើយនៅក្នុងវត្តនេះបាទព្រលឹមឡើងយួរចង្ហាន់ទៅវត្តអោបាយថ្ងៃត្រង់ហើយមកដល់ផ្ទះថ្ងៃវាក្តៅពេកដូចសម្រានមិនលក់អង្គុយលើកម្មចម្ដៅសម្លឹងមើលមកវត្តមកឃើញលោកនេន3អង្គនៅសល់ឲ្យគាត់ងូតហងសាក់ដេញភាក់គ្នាបាទខឹងហ្មងអញអញអញដឹងចឹងត្រីស្អើពុកម៉ែអញអត់យកឆានអញស្យខ្ទេចហ្មងណាហ្នឹងឃើញទេពេលព្រឹកសោមមនោហាត់ជាមួយលោកហ៎ចិត្តជាបន់ណាដល់មកដល់ផ្ទះឃើញលោកដូអិរិយាបថមិនសមរម្យតោកមនោះជាមួយលោកភ្លៀមបដិខៈថ្នាក់ថ្នាក់ចិត្តអកុសលកើតភ្លៀមណាផ្លាក់ប្រោកផ្លែនហ្នឹងហើយពោចិត្តយើងបុថុជននេះប្រៀបបូចិត្តទឹកនៅលើស្លឹកជោគចឹងវាកលាច់ចុះឡើងចុះឡើងណាអត់នៅមកកន្លែងទេហ្នឹងហើយអកុសលកុសលកើតប្រមគ្នាណាហ្នឹងហើយកើតប្រមគ្នាជួនតអកុសលកើតទៅជួនតកុសលកើតទៅឥឡូវនេះញាតញោមអង្គុយកន្លែងនេះកុសលកើតណាហ្នឹងហើយកុសលកើតហើយពួកយើងផ្ចង់ចិត្តព្យាយាមយកចិត្តទុកដាក់ក្នុងការស្ដាប់កុសលចម្រើនណាហ្នឹងហើយអញ្ចឹងអ្នកនៅឆ្ងាយវត្តអត់ដែលកើតទោសមនុស្សអីជាមួយលោកសោះមកដឹងតែធ្វើបន់ឡប់ទៅវិញប៉ិនយើងអ្នកនៅវត្តនេះហើយក៏មិនដែលមានអ្នកនៅឆ្ងាយវត្តដឹកគោអាចដាក់ស្រះទឹកលោកដែរណាយាយណាបាទហើយក៏មិនដែលមានអ្នកឆ្ងាយវត្តមកដកចក្រីបេះលហុងលោកដែរណាញោមណាវាមានតែអ្នកចិត្តគាត់ដែរហ្នឹងហើយហេតុម៉េចនិយាយតែអ្នកចេះស្ទើយកស្រាក់ចូលវត្តអ្នកចេះស្ទាត់យកវត្តធ្វើផ្ទះបាយមិញអ្នកណាគេអ្នកចេះស្ទើណែយាយយាយនោះសិនអ្នកចេះស្ទើបាទយកចង្ហាន់ត្រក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 ទៅវត្តបាទប៉ិនអ្នកណាខ្លះចេះស្ទាត់យកវត្តធ្វើផ្ទះបាយញោមព្រលឹមឡើងធាក់កង់ខ្លេះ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 តែដៃតែទេកុំអើយតែមានអីផ្ញើលោកញោមអ្នកណាគេអត់ហ៊ានឆ្លើយទេញោមញោមអាចារ្យហ្នឹងហើយព្រលឹមឡើងធាក់កង់ខ្លេះខ្លេះទៅវត្តដៃទៅទេកុំអើយតែមានស្អីដែលផ្ញើលោកខ្ញុំបាទផឹកឡើងបាយវត្តថ្ងៃឡើងបាយវត្តសម្រានមុខបលាំងប្រះហ្នឹងថ្ងៃតិចតិចល្ងាចឡើងមកកត់គ្រូចារតិកាមើលដូចកូនរមមើលអត្រែអាណាឆ្ងាញ់អាណាមកកចប់មើលអីរមអាឆ្ងាញ់មកផ្ទះវិញទៀតណែអត់មានអីផ្ញើលោកហើយមានតាពីលោកមកវិញទៀតហ្នឹងហើយអ្នកចេះស្ទាត់យកវត្តធ្វើផ្ទះបាយប៉ុន្តែមិនបន្ទោសទេបើសិនជាមិនមានយកម្ចាស់គណៈកម្មការនឹងត្រត្រង់វត្តយើងឋិតថេរយ៉ាងម៉េចនឹងបានបើមានតែប្រសងគ្មានបរិស័ទជាអ្នកឧបត្ថម្ភណាមិនកើតទេបងហើយបើមានតែញោមម្ចាស់អត់មានវត្តអត់មានប្រសងមានតែវត្តមានតែញោមម្ចាស់ក៏យាយមិនដឹងទៅធ្វើបន់ជាមួយអ្នកណាវាអត់មានស្រែ
ណាយើងមានពូជហើយប៉ុន្តែយើងអត់មានស្រែសម្រាប់បណ្ដោះពូជហ្នឹងក៏អត់កើតដែរណាប្រសងប្រៀបហាក់បីដូចជាស្រែណាតេយទានទឹកចិត្តជ្រះថ្លារបស់យើងប្រៀបហាក់បីដូចជាក្រពពូជដែលយើងត្រូវយកទៅបណ្ដោះនៅលើស្រែហ្នឹងណាបណ្ដោះនៅលើស្រែហ្នឹងឥឡូវនេះយើងណាមានពូជពីអតីតយកមកប្រើក្នុងបច្ចុប្បន្នប៉ុណ្ណេះណាយើងខំប្រឹងសន្សំពូជបត់ហ្នឹងឲ្យបានច្រើនតទៅមុខទៀតណាជាឧបនិស្ស័យទៅអនាគតទៅមុខទៀតយើងមិនត្រឹមប៉ុណ្ណឹងទេពងពោះម្ដងអដំប្រសើរជាងនេះបើទោះបីជានិព្វាននឹងស័កសម្បត្តិទាំងចក្រសម្បត្តិពលគឺព្រះនិព្វាននឹងយើងអត់តន់បានទៅដល់មែនក៏ប៉ុន្តែដល់ហើយទៅក៏យើងរក្សាមនុស្សស័កសម្បត្តិទាំងចក្រសម្បត្តិមនុស្សនេះឲ្យបានដែរណាព្រោះគ្មានសម្បត្តិអីដែលពិសេសជាងសម្បត្តិមនុស្សនេះទៀតទេណាហ្នឹងហើយយើងនិយាយអេកន្តបរមសុខគឺពិសេសលើសលោកហើយប៉ុន្តែបើសិនជាយើងវាមិនតន់ទៅដល់យើងរក្សាសម្បត្តិមនុស្សនេះសិនពីព្រោះនិព្វានក៏ទៅពីមនុស្សរូបព្រំអរូបព្រំទេវលោកអីក៏ទៅពីមនុស្សមនុស្សបានមកមនុស្សទៀតក៏មកពីមនុស្សមែនទេខ្ញុំចាណាទៅអបាយភូមិ4ក៏ទៅពីមនុស្សអញ្ចឹងមនុស្សនេះល្អណាស់ក៏ពិសេសវិសាលណាស់អញ្ចឹងបានព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងតអត្តភាពជាមនុស្សនេះជាលេខដ៏ដំណាជាការបានដោយកម្រមិនងាយទេណាមិនងាយទេអញ្ចឹងយើងខំប្រឹងសន្សំសេចក្តីល្អបានច្រើននេះនិយាយពីអភ័យទានណាជាទានដ៏ប្រសើរមនុស្សយើងគ្រប់គ្នាកាលណាបើមានអភ័យទានក្នុងខន្ធសន្តានបងម្លេះសំមនុស្សយើងរស់សុខនៅគ្នាណាមិនចាំបាច់បកកើតច្បាប់បងមិនចាំបាច់ដើរទៅណាមកណាដាក់កវិតដាក់បថៅសៀតចកេះតាមឯងមែនទេណាដើម្បីការពារជីវិតទេអត់ទេបើយើងមានអភ័យទាននេះបងហើយអភ័យទានហ្នឹងអង្គធម៌បានដល់សិក្ខាបទទីប្រមាណបឹងហ៎បាណាបទទី1ណាហ្នឹងហើយបើសិនជាយើងមានអភ័យទាននេះម្លេះសំយើងដើរកណ្ដាលយកព្រៃស្ងាត់ទីស្មោសានអីទៅផ្លូវចិត្តផ្លូវឆ្ងាយអីយើងមិនបាច់ចាំសៀតកវិតសៀតបថៅអីក្នុងចកេះទៅតាមទេណាយើងសុខបើរស់នៅសុខទៅណាមកណាដោយភាពកក់ក្ដៅកាលណាយើងមានអភ័យទានមានអធិស្ស្រ័យសន្តោសសង្គ្រោះដល់គ្នានឹងគ្នាណាយើងរស់នៅសុខណាស់យើងរស់នៅសុខណាស់ណារស់នៅសុខណាស់ជាងហើយបានជាអាត្មាអាសាបជារឿយរឿយថាគប្បីយើងចេះធ្វើបុណ្យឲ្យទានគប្បីបំពេញអភ័យទាននេះឲ្យបានច្រើនក្នុងខន្ធសន្តានណាព្រះមហាវីរក្សត្រនៃយើងព្រះអង្គលោកសាធ្វើណាស់ណាឲ្យតែបុណ្យចម្រើនបជនម្ដងម្ដងលោកចាប់ណាប្រឡែងចាប់រាប់រយរាប់ម៉ឺនណាប៉ុន្តែប្រឡែងទៅហើយអានោះចាប់យកមកវិញឲ្យដែរលោកទៀតណាប្រឡែងចាប់ប្រឡែងចាប់គ្នាហ្នឹងហ្នឹងហើយព្រះសម្មាសម្ពុទ្ធព្រះអង្គធ្វើអភ័យទានច្រើនញាតញោមក្រោយពេលព្រះអង្គត្រាស់ដឹងហើយដូចអាបជ្ជៈមិញអញ្ចឹងណាថ្ងៃមួយនោះព្រាហ្មណ៍មុននឹងរៀបចំបូជាយញ្ញក៏ចាប់ប្រពែមក500ក្បាលបំរុងយកមកបូជាណាដល់តែរៀបនឹងបូជាព្រះសម្មាសម្ពុទ្ធទៅដល់បងហើយព្រាហ្មណ៍ថាណែសមណៈណាគេមិនជ្រះថ្លាគេនិយាយអញ្ចឹងណាតើណែសមណៈអ្នកឯងមកកន្លែងអីទីហ្នឹងទីនេះដែននេះកន្លែងនេះទឹកដីនេះជាកន្លែងរបស់យើងបាទយើងកាន់សាសនាផ្សេងគ្នាគោរពសាសនាផ្សេងគ្នាបាទណាมันអាចច្បុកច្បល់ចូលគ្នាបានទេកន្លែងនេះគ្មានទីសនាសនៈសម្រាប់សមណៈឡើយណាគ្មានកន្លែងសមណៈគង់ឡើយបាទចូលសមណៈត្រឡប់ទៅវិញចុះបាទយើងនឹងរៀបចំគោរពកម្មវិធីរបស់យើងព្រះសម្មាសម្ពុទ្ធណាបងទ្រង់ត្រាស់ប្រកាសសម្ដែងតិចបាទព្រាមភ្ញាក់ព្រឹតខ្ញុំបងព្រះអង្គសួរតាមនីលព្រាមណាអ្នកប្ររពកម្មវិធីនេះដើម្បីអ្វីណាថាដើម្បីបូជាចំពោះព្រះជាម្ចាស់នៃយើងណាថាអ្នកបូជាព្រះជាម្ចាស់ដើម្បីអីថាដើម្បីសេចក្តីសុខ
ចំពោះខ្លួនខ្ញុំដើម្បីសុខចំពោះក្រុមគ្រួសារកូនចៅរបស់ខ្ញុំណាខ្ញុំធ្វើដើម្បីប្រាថ្នាសុំសុខសុំសេរីសួស្តីដល់សង្គមក្រុមគ្រួសារកូនចៅរបស់ខ្ញុំសាច់ញាតិរបស់ខ្ញុំណាអញ្ចឹងព្រះសម្មាសម្ពុទ្ធព្រះអង្គថាទេធម្មនីយព្រាហ្មណ៍អ្នកចង់បានសេចក្តីសុខនៅលើកំណត់ទុកនៃអ្នកដតីណាអ្នកចង់ឲ្យកូនអ្នកបានសុខអ្នកចង់ឲ្យខ្លួនអ្នកបានសុខអ្នកចង់ឲ្យប្រពន្ធអ្នកបានសុខអ្នកចង់ឲ្យគ្រួសាររបស់អ្នកបានសុខចង់ប្រសិនបើតថាគតចង់ឲ្យតថាគតខ្លួនតថាគតបានសុខហើយតថាគតយកកូនប្រពន្ធរបស់អ្នកយកមកសម្លាប់ដើម្បីសេចក្តីសុខរបស់តថាគតតើព្រាហ្មណ៍យល់ឃើញយ៉ាងណាដែរតែអត់ទេព្រះអង្គណាខ្ញុំព្រះអង្គមិនអាចទេមិនអាចលះបង់ប្រពន្ធកូនអាយុជីវិតប្រពន្ធកូនខ្ញុំព្រះអង្គបានទេណាណាបានព្រះសម្មាសម្ពុទ្ធមុនីព្រាហ្មណ៍យ៉ាងណាសត្វទាំងឡាយ500ដែលព្រាហ្មណ៍បូជារាល់ឆ្នាំនេះណាមួយឆ្នាំ500មួយឆ្នាំ500នេះក៏ដូចជាព្រាហ្មណ៍ដែលខ្លាចប្រពន្ធខ្លាចកូនរបស់ព្រាហ្មណ៍បែកបាក់ប្រត់ប្រាស់នារីបាត់បង់អាយុជីវិតដូចគ្នាណាប្រពែទាំងឡាយ500នេះក៏មានប្តីមានកូនមានគ្រួសាររបស់គេក៏ចង់បានសុខណាយើងក៏ចង់បានសុខណាគេក៏ខ្លាចស្លាប់យើងក៏ខ្លាចស្លាប់ផងសំដែងប៉ុណ្ណឹងភ្ញាក់ព្រឺតខ្ញុំភ្ញាក់ព្រឺតលែងប្រពែទាំងឡាយ500ឲ្យត្រឡប់មានសិទ្ធិសេរីភាពឡើងវិញនិយាយមកប្រពែ499ទៀតរស់ដោយមានសេរីភាពដោយឡែកមានតែប្រពែមួយទេខ្ញុំប្រឡែងផុតទៅហើយអត់ចេញទៅគេនឹងរត់ទៅជាមួយគេហើយទៅស៊ីស្មៅក្បែរជើងភ្នំក្រោមដុំថ្មមួយធំណាស់ស៊ីក្បែរដុំថ្មហ្នឹងកំពុងតែស៊ីស្មៅស្រាប់តែអន្ទះបងអន្ទះបាញ់វាអន្ទះទាំងថ្ងៃអត់មានភ្លៀងទេញោមបងផាំងមកចំដុំថ្មហ្នឹងបែក3ជំរាកមកត្រូវកប្រពែហ្នឹងដាច់ក្បាលធ្លាក់ទៅលើកទៀតបងមកចង់បញ្ជាក់ថាប្រពែមួយនេះក្រៅពី499អ្នកទៀតដែលគេមិនសម្លាប់ឲ្យរស់មានសិទ្ធិសេរីភាពហើយប៉ុន្តែកម្មបច្ច័យត្រូវមកកាត់ផ្ដាច់ហើយទោះបីជាគេមិនសម្លាប់ក៏ត្រូវស្លាប់ដោយសារកម្មដែរណាយ៉ាងណាញោមសន្សំហេតុយ៉ាងម៉េចផលត្រូវមកចេញមកអញ្ចឹងទោះគេមិនសម្លាប់ក៏យើងស្លាប់ដោយហេតុបការៈផ្សេងផ្សេងដតីកាលណាកម្មនឹងវាដល់ហើយណាវាមកកាត់ផ្ដាច់ហើយហើយហេតុអីបានជាប្រពែមួយនឹងត្រូវថ្មបងអន្ទះបាញ់ចំដុំថ្មបែកត្រូវកដាច់ដោយសារតែអតីតកម្មមកគាត់ដូចជាព្រាហ្មណ៍មិញហ្នឹងអញ្ចឹងគាត់បូជាយ៉ាញ់ណាដោយសម្លាប់បំបត្តិអាយុជីវិតរបស់សត្វរៀងរាល់ឆ្នាំអញ្ចឹងកាលពីអតីតជាតិគាត់ក៏បូជាយ៉ាញ់អញ្ចឹងដែរហើយគ្រាន់តែក្បាលគាត់ធ្លាក់ទៅលើស្មាហ្នឹង499ជាតិណាបងនៅមួយជាតិចុងក្រោយ500ជាតិជាតិចុងក្រោយកើតជាប្រពែហ្នឹងត្រូវគេប្រឡែងឲ្យមានសិទ្ធិសេរីភាពហើយក៏ប៉ុន្តែអត់រួចខ្លួនដែរបងណ៎នៅតែកម្មនឹងមកកាត់ផ្ដាច់ត្រូវក្បាលធ្លាក់ពីលើស្មា500ជាតិជាតិនឹងណ៎បានព្រះសម្មាសម្ពុទ្ធនាំអតីតនិទាននឹងសម្ដែងប្រោះបរិស័ទសម្ដែងប្រោះអក្សាវៈធម្មនីលអវិសោទាំងឡាយមនីលភិក្ខុទាំងឡាយអ្នកឃើញទេអ្នកកុំធ្វើកម្មថាកម្មនេះមានប្រមាណតិចហើយវាមិនឲ្យផលក៏អត់ទេសំបីតជេបច្ចោញាតមិត្តចិត្តខាងអ្នកមានឧបការៈតាមមាត់នឹងក៏ពីនឹងវាជាប់ដែរជាប់ដែរទោះបីគេខាងនោះមិនទទួលព្រមក៏យើងមានពីនឹងជាប់ហើយបាក់ណាព្រោះយើងជាអ្នកចោបាទយាយខ្លះតទេដូចគុណកណាតអូមិនសូវខឹងក្រោតជេបច្ចោកូនចៅអីទេរាល់ថ្ងៃនេះបងណាអត់ជេកូននេះបាទប្រឡំឡើងឲ្យពឲ្យពមន់ឲ្យពទីអីនៅជេបច្ចោទីបើកូនចៅលែងឈប់ជេបងអាហ្នឹងហើយតោសច្ចិតណាតោសច្ចិតហ្នឹងហើយជារឹកគល់នៃអកុសលអកុសលហ្នឹងហើយជាហេតុនាំឲ្យសត្វធ្លាក់អបាយណាញាតិយងយល់អញ្ចឹងណា
ហើយលោកសំដែងពធសាច់ធសុទ្ធអញ្ចឹងទៅដូចញ៉ៃញ៉ៃដូចមុខជូរបាទបាទស្ដាប់យល់ទេយល់ទេយល់ថាម៉េចទេម្ដងទៀតមើលណាទេរឿងព្រះអីចង់ស្ដាប់បានបាទណាណាថ្ងៃទៀនដែលពិសេសបំផុតគឺអភ័យទៀនណាហើយឈប់បៀតបៀនគេនៅរាល់ថ្ងៃឈប់បៀតបៀនគេណាឈប់ហើយសាធុប្របីហើយណាថ្ងៃលែងដាក់មងដាក់ធូរដាក់អីហើយដាក់លោបអីហើយគុណបាទណាថ្ងៃហើយមានសិលគ្រប់គ្នាណាខ្ញុំណាមានអភ័យទៀនមានសិលតែកាលណាមានសិលមានអភ័យទៀនណាមានសិលហ៎អាសល់8ប្រហែលអ្នកលើកដៃសល់8សល់8អូច្រើនដែរណាអូឥឡូវសល់5ដាក់សល់8សល់5មកដល់សល់5សល់5ណាសល់5ហេសល់8លើកមិញដូចជាង10អ្នកសល់5ជាង10អ្នកដែរក្នុងរង200អ្នកអញ្ចឹងអ្នកអត់លើកសល់4ណាខ្ញុំណាអាសង្ស័យសល់4ទេអ្នកមិនលើកណាហ្នឹងឡាយសល់4ណាសល់8ក៏អត់លើកសល់5ក៏អត់លើកសល់4ណាណាឡូវសល់4សល់4អត់មានទេណាណាឥឡូវយើងមានអភ័យទានចុះបើសិនជាឧទាហរណ៍មកឧទាហរណ៍ឥឡូវស្ដាប់បធរប៉ុណ្ណឹងយងយល់ខ្លះកើតបញ្ញាខ្លះឥឡូវឧទាហរណ៍ឧទាហរណ៍ថាញោមដើរដើរទៅជន់សត្វមួយស្លាប់បោះដោយមិនមានចេតនាគិតនឹងសម្លាប់ណាប៉ុនប៉ងនឹងសម្លាប់ព្យាយាមនឹងសម្លាប់បងណាណាសត្វស្លាប់ដោយសេចក្តីព្យាយាមសត្វស្លាប់ដោយការគិតទុកអីហ្នឹងបងចេតនាប៉ងនឹងសម្លាប់អីហ្នឹងណាមានអង្គធរព្រះអង្គលោកសម្ដែងច្បាស់ច្បាស់ណាក្នុងសិក្ខាបទទី1ហ្នឹងប៉ាណាមានអង្គប្រមាណហ្នឹងណាអញ្ចឹងបើយើងអត់បំពេញក្នុងអង្គទាំង5ហ្នឹងទេអត់បានគិតទុកនឹងសម្លាប់អត់បានព្យាយាមនឹងសម្លាប់ចេតនាមិនបានប៉ុនប៉ងនឹងសម្លាប់សត្វនោះស្លាប់ដោយអចេតនាបាបទេញោមបាបទេហ៎អត់បាបទេណាណាណាយីយាយយាយនៅនេះចេះធေါ်ខ្ញុំបាទណាស្ដាប់បានហើយណាថ្ងៃហ្នឹងហើយបោះសាធុប្របីណាអត់មានចេតនានឹងសម្លាប់ដោយសារតែអាអត់ចេតនានឹងសម្លាប់នឹងហើយបានជាចាស់ចាស់ខ្លះគាត់ទៅសុំសិលគាត់អាងអាហ្នឹងបងទៅសុំសិល8គាត់ចេះប្រហុកអំបិលប្រហុកអំបិលដាក់ត្រោដាក់លូដាក់ត្រោអីលោកអីលែងបានដូចមុនថ្ងៃមួយកូនកំមុំគេមកកូនពៅគេមកលេងផ្ទះដល់មកលេងផ្ទះគេមិនដឹងឲ្យសំសិលអត់សម្លាប់ត្រីសម្លាប់អីបានអីគេតែងត្រីរស់មួយមកទាំងរស់យកមកឲ្យឪបាទអញ្ចឹងថ្ងៃមួយកូនគេមកលេងផ្ទះគេតែងត្រីរស់មួយយកមកហើយអត់តាន់នេះត្រីរស់នឹងនៅរស់មិនតាន់តៃសាកឯណាអត់ផងណាមិនតាន់ស្លាប់ទេកូនគ្នាវាមិនដឹងអញ្ចឹងឲ្យដល់កូនគេត្រឡប់ទៅវិញហើយអង្គុយបិឈរជង្គង់លើក្រែមើលត្រីរស់ហ្នឹងអញហើយអញសិលអញសិល8អញអត់ហ៊ានទេអញដាច់សិលអញដាច់សិលប៉ិនបើអញអត់ប្រហុកអំបិលទៀតហើយអញច្បាំងជាមួយកពើរះញោមសិលឡើងច្បាំងជាមួយកពើរះច្បាំងគ្នាអញ្ចឹងទៅគាត់អត់ដាច់ចិត្តសម្លាប់ប៉ិនគាត់នឹកឃើញអាហ្នឹងលោកទេពយល់ថាសត្វស្លាប់ដោយមិនមានចេតនាគិតទុកនឹងសម្លាប់អត់បាបទេបគាត់ធ្វើវាសដៃញោមគាត់អង្គុយបែគូដាក់ត្រីណាទាញអាតពុកនៅដៃគាត់មកធ្វើវាសមកថើយក្រោយមកម៉ាំងមកត្រីបោកជាមួយនឹងអាតសរហ្នឹងដៃខ្យល់បកកាច់ត្រឹងអឺអញតែប៉ុណ្ណេះរួចអត់មើលឃើញបងអញអត់ដឹងផងហ្នឹងហើយអត់បានគិតមានចិត្តទេណាហ្នឹងហើយអត់ដឹងហើយដែលអាត្មាចង់បញ្ជាក់នោះបាទមានចិត្តមានដែរបងហ្នឹងហើយសាធុមកមានមួយរឿងទៀតមានតាម្នាក់ទៀតគាត់កាន់ស្រាក់ទៅសុំសិល
ចេញទៅសុំសិលមកធម្មតាខែប្រាំងអញ្ចឹងក៏ណាទឹកវាហួតទៅណាសល់ជ្រុងជ្រុងស្រែហ្នឹងទឹកក៏វាហួតទៅសល់ទឹកតិចតិចត្រីវាកកម្ដុំម្ដុំអញ្ចឹងហើយគាត់សុំសិលវាអត់អីហូបដល់អញ្ចឹងវាឃើញត្រីទាំងដុំនៅកកជ្រុងស្រែអញ្ចឹងគាត់វាមិនហ៊ានចាប់ដល់មិនហ៊ានចាប់មិនដឹងនឹកឃើញអាបាយអីមានតុកស្រាក់នៅហ្នឹងហើយដើរទៅផ្ទះដល់តែដល់ផ្ទះប្រាប់អើអាពៅអាអញឈឺនោមនៅជ្រុងស្រែនេះអញភ្លេចស្រាក់នៅនឹងបាត់ហើយទៅយកស្រាក់មកហើយគាត់គិតតែអញមិនហ៊ានចាប់ប៉ុនកូនអញវាមានសិលណាតែវាមកវាចាប់អាហ្នឹងគិតទុកដែរមែនទេណាបាបដូចគ្នាណាមិនបានសម្លាប់ដោយផ្ទាល់ប៉ុន្តែវាបាបដែរណាមានទុកដូចគ្នាណារួមចំណែកអត់ចឹងទេខ្ញុំមិនអត់សំសិលចឹងទេណាយាយអ្នកប្រៃធំអត់មានទេណាប៉ិនអត់មានតែឡូវនេះទេកាលពី50ឆ្នាំមុននោះមិនបាច់ទេខ្ញុំបាទហ្នឹងហើយណាអូហើយពេលខ្លះបើក្តាមអីតែ5រួចមកពេលប៉ិនអ្នកខ្លះមិនពេលខ្លះមិនទៅក្តាមរថយន្តសត្វធំធំយ៉ាងណាលេងតកុកអង្គងមកចង្អេមិនដឹងប្រហែល10000ក្បាលទៅរំរងបានមកពេលអាហ្នឹងយើងគិតពិចារណាឡើងវិញណាញាតិញោមអញ្ចឹងហើយបានជាឥណ្ឌាវាប្រកាន់ទំនៀមទម្លាប់មួយណាខ្មែរយើងមិនសម្លាប់សត្វតែហូបសាច់អាហ្នឹងគឺជាហេតុដែលនាំឲ្យបុគ្គលគេអត់ខ្លាចបាបគេនៅតែសម្លាប់មែនទេតែឥណ្ឌាណាមិនខ្លាចទេសម្លាប់តែគេមិនហូបសាច់កាលណាមិនហូបសាច់មិនមានទីផ្សារលក់សាច់រឿងអីសត្វស្លាប់អត់មានទេគេហូបតែបន្លែទេឥណ្ឌាហូបតែបន្លែទេណាឆ្នៃមកហូបអាហារអីធ្វើចេញពីបន្លែទាំងអស់ណាល្អណាស់បងប៉ិនយើងធ្វើមិនតាន់បានទេបើបាយមកពេលដូចមានពងពីរគ្រាប់ក៏ដូចហូបមិនកើតនៅយាយណាណាវាតលអីអញ្ចឹងបានហូបកើតណានឹងឲ្យមាត់យើងថាអត់ទេអត់សម្លាប់ទេអត់សម្លាប់ទេណានឹងប៉ិនតែយើងនៅតែឆ្ងាញ់នឹងសត្វអាត្មាចេះតែគិតថាដូចជាមិនបាច់ទៅរយៈឯណាទេយើងគ្រប់គ្នានេះហើយជាយៈហូបគេគ្រប់សត្វទាំងអស់ណាស្រុកមួយនោះអាត្មាឃើញហូបណាហូបដល់ល្មេមើងព្រះទៀតបងមើលព្រះយើងធំធំគេចិញ្ចឹមណាដូចគេចិញ្ចឹមចង់ដូចលក្ខណៈប្រកបអញ្ចឹងបងចិញ្ចឹមទុកក្នុងក្អមណាហើយមួយទៀតនោះបងដើរទេអញ្ចឹងជួបអស់ស្រុកគ្រប់ស្រុកខេត្តអញ្ចឹងធ្លាប់ជួបព្រោះពេលខ្លះទេព្រឹកឆាន់ណាស្រុកមួយនោះទៅទេសនាស្លកេរីនំបចុកទឹកកេរីគេសត្វកូនក្អួតបងណាស្លកូនក្អួតទឹកកេរីអាត្មាចិត្តគិតអោម្ចាស់ថ្លៃហើយណាមនុស្សយើងពេលខ្លះស្អីក៏ទៅរួចដែរញោមបងហើយបើទៅកាចេះវិញទៅកាចេះគេហូបតាំងក្រោបទៀតញោមបងកូនក្អួតហ្នឹងអាហ្នឹងមុននឹងចេញជាងកែបវានៅកូនក្អួតសិនបើតលអង្គោះអាអង្គោះអាកតុយហ្នឹងបាត់បានអ្នកខ្លះគេហៅកូនក្អុកគេហៅកូនក្អួតឬកូនក្អុកហើយកូនពីហ្នឹងបើញោមមើលក្នុងសភៅអត់មានអសរហ្នឹងទេណាមានតែកូនក្អុកណាហ្នឹងហើយណាកោចឹងអស្អុកដកណាអានឹងក្នុងសភៅកែអានដូចត្រូវណាហើយស្រុកកាចេះហូបកដោណាកដោក៏ហូបពោះក៏ហូបពោះហ្នឹងគេអាំងដូចណែសក់យើងចឹងសក់ក្រងចឹងបងអាត្មាឃើញញោមហើយចឹងបាននិគុណប្រាក់ដីមិនសូវទេសាច់ហ្នឹងបងឆានបានតែបន្លែចឹងទេទឹកផ្លែឈើប៉េងប៉ោះប៉េងប៉ោះបាយហ្នឹងមិនសូវទេបងបានមួយម៉ាត់ម៉ាត់ទេបានវារៀងចឹងណាចូលចិត្តតែផ្លែឈើអីប៉េងប៉ោះប៉េងប៉ោះហ្នឹងរួចបងហ្នឹងហើយហើយម៉ោងវែងហើយនិយាយលេងប៉ុណ្ណឹងចុះហើយស្ដាប់ធម៌មក40នាទីហើយនិយាយលេង5នាទី45នាទីចប់ធម៌ណាបើលេងហ្នឹងលេងក្នុងធម៌ណាហើយយើងគិត
ចាណាណាចម្រើនមេត្តាចិត្តដល់គ្នានឹងគ្នានោះបានសេចក្តីសុខសេចក្តីចម្រើនហាត់ពុតលុតដំខ្លួនយើងកាយក៏កាយសុចរិតវចីក៏វចីសុចរិតមโนក៏មโนសុចរិតកាយវាវចីទ្វាមโนទ្វានឹងត្រូវព្រមដោយសេចក្តីល្អនោះស្ទើបសេចក្តីសុខនិងសេចក្តីចម្រើនអាចកើនកើតមានណាស់ញាតិញោមសូមអនុមោទនាមុនចប់ធម៌ថាតាមលោកមួយម៉ាត់ពីរសូមអនុមោទនាមានកាយຕົកធ្វើតែរឿងល្អមានវចីຕົកពោលតែពាក្យសបើមានតិចល្អຕົកស្ដាប់តែធម៌របស់លោកអ្នកប្រាជ្ញសូមអនុមោទនាចង់ប្រណមអើយលើកឡើងបង្គំគុណកែវទាំង3អើយព្រះពុទ្ធអើយព្រះអេតព្រះសង្ឃថ្លៃសូមបានសេរីអើយដូចប្រាថ្នាខ្ញុំសូមខាងមកតុងទាំងឡាយអើយក្រែងឆ្កោងដោយកាយឬវាចាអើយចិត្តមានអើយគ្រត់គ្រៀនក្នុងធនាដូចជាគាថាអើយចាំហើយសូមអនុមោទនា